អ្នកណាអ្នកណាក៏ចង់បានស្បែកក្បាលស្អាតសក់ស្អាតមិនមានក្លិនអាក្រក់មិនមានអង្គែដែរដូចនេះទើបស្វែងរកនៅសាប៊ូកក់សក់ណាដែលមានគុណភាពល្អមិនធ្វើឲ្យសក់ជ្រុះជាដើមសាប៊ូកក់សក់ពិតជាមានសារៈប្រយោជន៍ណាស់ប៉ុន្តែក៏នៅមានលោកអ្នកមួយចំនួនដែលមិនបានយល់ដឹងអំពីសារៈប្រយោជន៍នៃសាប៊ូកក់សក់នេះឡើយប្រភេទសាប៊ូកក់សក់សាប៊ូដែលប្រើនៅលើស្បែកក្បាលជាសាប៊ូសម្រាប់កក់សក់សាប៊ូសម្រាប់អបសក់សាប៊ូសម្រាប់បន្ទន់សក់និងសាប៊ូសម្រាប់លាបនៅលើសក់ជាដើមសាប៊ូកក់សក់ត្រូវចែកចេញជា2ប្រភេទគឺសាប៊ូកក់សក់កក់ហើយលាងចេញនិងសាប៊ូលាបទុកនៅលើស្បែកក្បាលសារៈប្រយោជន៍នៃសាប៊ូកក់សក់សាប៊ូកក់សក់មានសារៈប្រយោជន៍ច្រើនណាស់សម្រាប់ស្បែកក្បាលនិងសរសៃសក់បើជាសាប៊ូដែលមានគុណភាពល្អម្យ៉ាងទៀតសាប៊ូកក់សក់មានតួនាទីនៅក្នុងការជំរះនៅធូលីដីជំរះស្បែកក្បាលបំបត្តិអង្គែការពារការកើតចៃក្រមររមាស់ជំរះជាតិខ្លាញ់ជំរះមេរោគនិងជួយលម្អសរសៃសក់ហើយជួយសម្រួលទៅដល់ការលូតលាស់នៃសរសៃសក់ជាដើមជាមួយសារៈប្រយោជន៍ច្រើនបែបនេះដែលលោកអ្នកមិនអាចខ្វះសាប៊ូកក់សក់បានផលប៉ះពាល់នៃសាប៊ូកក់សក់ក្រៅពីផលប្រយោជន៍ជាច្រើនសាប៊ូកក់សក់ក៏ផ្ដល់ផលវិបាកនៅពេលដែលលោកអ្នកប្រើខុសក្បួនខ្នាតនៃការប្រើប្រាស់ឬការប្រើប្រាស់សាប៊ូគ្មានតុល្យភាពជាដើមចំណុចដែលសំខាន់ជាងគេដែលបណ្ដាលឲ្យជ្រុះសក់និងកើតអង្គែហើយក៏អាចបង្កឲ្យមានរមាស់ប៉ុន្តែបើសិនជាលោកអ្នកប្រើឲ្យត្រូវតាមប្រភេទសាប៊ូភាគតិចណាស់ដែលមានបញ្ហាទាំងនេះប្រការគួរយល់ដឹងអំពីសាប៊ូកក់សក់ការថែរក្សាសរសៃសក់ក៏ដូចជាការកក់សក់មិនអាចប្រើជារៀងរាល់ថ្ងៃបានពេកនោះទេតែអាចប្រើបានបើស្បែករបស់លោកអ្នកមានជាតិខ្លាញ់ច្រើនឬក៏អាចប្រើសាប៊ូកក់សក់ដែលមានកម្រិតស្រាលមិនមានសារជាតិគីមីប្រើដើម្បីលាងជំរះធូលីនិងក្អែលដែលនៅលើក្បាលគឺអាចប្រើប៉ុន្តែមិនត្រូវប្រើញឹកញាប់ពេកនោះទេប្រសិនបើស្បែកក្បាលមានជាតិខ្លាញ់លោកអ្នកគួរប្រើផលិតផលដែលមានតួនាទីបង្ហួតជាតិខ្លាញ់នៅលើស្បែកក្បាលនិងសរសៃសក់នៅពេលដែលលោកអ្នកប្រើដំបូងអាចមានប្រសិទ្ធភាពហើយបើប្រើយូរពេកអាចធ្វើឲ្យសរសៃហួតខ្លាំងអាចបណ្ដាលឲ្យសក់ស្ងួតតែម្ដងឬក៏អាចធ្វើឲ្យសក់ជ្រុះបានដែរដូចនេះគ្រប់ផលិតផលសុទ្ធតែមានការកំណត់ពេលវេលានៃការប្រើប្រាស់ដំបូងមានអ្នកជំនាញសាប៊ូមានសារៈប្រយោជន៍ក៏មានផលប៉ះពាល់ច្រើនណាស់ដែរដោយសារតែសាប៊ូនោះមិនមានគុណភាពល្អឬក៏ប្រើខុសនឹងមុខងាររបស់សាប៊ូដូចនេះមុននឹងសម្រេចជ្រើសរើសនៅផលិតផលណាមួយមកប្រើប្រាស់លោកអ្នកគួរតែគិតដល់ផលប៉ះពាល់វាជានិច្ចហើយអ្វីដែលល្អលោកអ្នកគួររកកន្លែងដែលជំនាញដើម្បីការពារកុំឲ្យកើតមានបញ្ហាផ្សេងៗជៀសវាងចំណាយថវិកាអត់ប្រយោជន៍